ជម្រាបសួរអស់លោកអ្នកដែលកំពុងតែតាមដានស្ដាប់នីតិសភាស្គាល់ប្រចាំសប្ដាហ៍ទាំងអស់គ្នាជាទីមេត្រីមេរៀនសភាស្គាល់ប្រចាំសប្ដាហ៍នេះមានចំណងជើងថាលទ្ធភាពគ្មានដែនកំណត់សម្រាប់អស់លោកអ្នកដែលចង់បានមេរៀននេះប្រើប្រាស់នៅលើទូរស័ព្ទដៃ Android លោកអ្នកអាចចូលទៅទាញយកបាននៅលើ Play Store ដោយគ្រាន់តែវាយពាក្យថាខ្មែរសភាស្គាល់មុននឹងខ្ញុំបាទជម្រាបជូនអំពីខ្លឹមសារនៃមេរៀននេះជាដំបូងខ្ញុំបាទសូមអរគុណអញ្ជើញអស់លោកអ្នកនាងបានពិចារណានៅសំណួរមួយចំនួនដូចតទៅព្រះបានប្រទានអំណោយទានដល់យើងទាំងអស់គ្នាតើអំណោយទានទាំងនេះនឹងធ្វើឲ្យពួកជំនុំរបស់លោកអ្នកមានសេចក្តីជំនឿបានកាន់តែប្រសើរយ៉ាងដូចម្តេចតើគោលគំនិតនេះជួយយើងឲ្យคลายជាអ្នកធ្វើកិច្ចការសម្រាប់ព្រះបានកាន់តែប្រសើរយ៉ាងដូចម្តេចដែរតើអំណោយទានរបស់សមាជិកដទៃទៀតធ្លាប់បានคลายជាព្រះពរដល់ជីវិតរបស់លោកអ្នកដែរឬទេតើលោកអ្នកគិតថាលោកអ្នកមានអំណោយទានអ្វីខ្លះតើលោកអ្នកប្រើអំណោយទានទាំងនេះដើម្បីជាប្រពរដល់អ្នកដទៃយ៉ាងដូចម្តេចដែរតើអំណោយទានរបស់លោកអ្នកបានរីកចម្រើនឡើងនៅពេលដែលលោកអ្នកប្រើអំណោយទានទាំងនេះសម្រាប់ព្រះយ៉ាងដូចម្តេចទន្ទឹមនឹងនេះតើលោកអ្នកធ្លាប់ប្រើអំណោយទានរបស់លោកអ្នកដើម្បីបម្រើព្រះតាមដែលលោកអ្នកអាចធ្វើបានដែរឬទេខព្រះគម្ពីរសម្រាប់មេរៀននៅសប្តាហ៍នេះអស់លោកអ្នកអាចអាននៅក្នុងព្រះគម្ពីរកូរិនថូសខ្សែទី1ជំពូក12ខ12ដល់ខ13ខ18ដល់ខ22ព្រះគម្ពីរម៉ាកុសជំពូក13ខ34ព្រះគម្ពីរកូរិនថូសខ្សែទី1ជំពូក12ខ7និងជំពូក1ខ4ដល់ខ9អស់លោកអ្នកជាទីមេត្រីព្រះបង្គាប់យើងឲ្យធ្វើបន្ទាល់សម្រាប់ទ្រង់សេចក្តីនេះមានចែងនៅក្នុងព្រះគម្ពីរកិច្ចការជំពូក1ខ8នឹងព្រះគម្ពីរអេសាយជំពូក43ខ10ការធ្វើបន្ទាល់មិនមែនជាអំណោយទានពិសេសខាងព្រលឹងវិញ្ញាណដែលមានត្រឹមតែមនុស្ស 2-3 នាក់ប៉ុណ្ណោះនោះទេព្រះបង្គាប់ឲ្យគ្រីស្ទានទាំងអស់ធ្វើបន្ទាល់អំពីទ្រង់ដល់មនុស្សនៅលើលោកីយ៍ទាំងមូលព្រះគម្ពីរបានប្រើរូបស័ព្ទផ្សេងផ្សេងគ្នាដើម្បីពិពណ៌នាអំពីកិច្ចការរបស់យើងដែលជាស្មោះបន្ទាល់សម្រាប់ព្រះព្រះយេស៊ូវបានមានបន្ទូលនៅក្នុងព្រះគម្ពីរម៉ាថាយជំពូក5ខ14ថាយើងត្រូវតែជាពន្លឺលោកីយ៍ឯទីក្រុងណាដែលនៅលើភ្នំនោះលាក់មិនកំបាំងទេលោកប៉ូលក៏បានប្រាប់នៅក្នុងព្រះគម្ពីរកូរិនថូសខ្សែទី2ជំពូក5ខ20ដែរថាយើងខ្ញុំជាទូតតំណាងព្រះគ្រីស្ទរីឯលោកពេត្រុសក៏បានប្រាប់យើងនៅក្នុងព្រះគម្ពីរពេត្រុសទី1ជំពូក2ខ9ដែរថាយើងរាល់គ្នាជាពូជជ្រើសរើសជាពួកសង់លួងព្រះអម្ចាស់ដដែលនេះបានបង្គាប់ឲ្យយើងធ្វើបន្ទាល់ថែមទាំងជួយយើងឲ្យធ្វើកិច្ចការនោះផងដែរព្រះបានប្រទានអំណោយទានរបស់ព្រះវិញ្ញាណបរិសុទ្ធដល់អ្នកដែលជឿដល់ទ្រង់គ្រប់រូបគ្នាព្រះមិនបានជ្រើសរើសតែមនុស្សដែលមានការអប់រំខ្ពង់ខ្ពស់នោះទេទ្រង់នឹងអប់រំដល់អ្នកណាដែលព្រះអង្គបានត្រាស់ហៅឲ្យមកបម្រើទ្រង់ព្រះបានប្រទានសេចក្តីសង្គ្រោះដោយឥតគិតថ្លៃដល់មនុស្សដែលមានសេចក្តីជំនឿទន្ទឹមនឹងនេះព្រះក៏បានប្រទាននូវអំណោយទានរបស់ព្រះវិញ្ញាណដោយឥតគិតថ្លៃដល់មនុស្សគ្រប់គ្នាផងដែរដូច្នេះយើងត្រូវតែថ្វាយជីវិតរបស់យើងទាំងស្រុងទៅដល់ព្រះពេលនោះអ្វីដែលយើងធ្វើសម្រាប់ព្រះនឹងគ្មានដែនកំណត់ឡើយអ្នកស្រីអេលិនជីវ៉ៃបានសរសេរនៅក្នុងសៀវភៅ The Ministry of Healing ដែលអ្នកស្រីបានលើកឡើងថាពេលដែលបុគ្គលម្នាក់បានដកយកនូវភាពអាត្មានិយមចេញពេលនោះអ្វីដែលគាត់ធ្វើនឹងគ្មានដែនកំណត់ឡើយប៉ុន្តែគាត់ត្រូវតែអនុញ្ញាតឲ្យព្រះវិញ្ញាណធ្វើការនៅក្នុងចិត្តរបស់គាត់ជាមុនសិនហើយគាត់ត្រូវតែរស់នៅសម្រាប់ព្រះទាំងស្រុងមេរៀនសប្តាហ៍នេះយើងនឹងសិក្សាអំពីអ្វីដែលយើងអាចធ្វើបាននៅពេលដែលព្រះវិញ្ញាណរបស់ព្រះសន្ធិដ្ឋនៅក្នុងយើងអរលោកអ្នកជាទីមេត្រីតើលោកអ្នកធ្លាប់គិតអំពីលក្ខណៈផ្សេងផ្សេងគ្នាដែលសិស្សរបស់ព្រះយេស៊ូវមានដែរឬទេពួកគេមានបុគ្គលិកលក្ខណៈនិងអំណោយទានខាងវិញ្ញាណផ្សេងផ្សេងគ្នាប៉ុន្តែនេះមិនមែនជារឿងអាក្រក់នោះទេផ្ទុយទៅវិញការដែលមានបុគ្គលិកលក្ខណៈនិងអំណោយទានខាងវិញ្ញាណផ្សេងផ្សេងគ្នារបស់ពួកគេធ្វើឲ្យពួកជំនុំបានរឹងមាំឡើងតែប៉ុណ្ណោះលោកម៉ាថាយគឺជាអ្នកយកពន្ធគាត់មានការប្រុងប្រយ័ត្ននិងមានភាពប្រកបប្រជាបន្ទាប់មកគឺមានលោកពេត្រុសម្នាក់ទៀតដែលគាត់និយាយលឿនជាងការដែលគាត់គិតលោកពេត្រុសក៏ជាមេដឹកនាំពីកំណត់ម្នាក់ផងដែរលោកយូហានក៏និយាយអ្វីមុននឹងគិតផងដែរទន្ទឹមគ្នានេះគាត់ក៏មានចិត្តទន់ភ្លន់លោកអង់ដ្រេគឺជាមនុស្សរបស់បណ្ដាជនគាត់តែងតែដឹងនៅអ្វី
ដែលកំពុងកើតឡើងនៅជុំវិញគាត់លោកអង់ដ្រេក៏យកចិត្តទុកដាក់យ៉ាងខ្លាំងចំពោះអារម្មណ៍របស់មនុស្សផងដែររីឯលោកថូម៉ាស់សួរសំណួរជាច្រើនហើយតែងតែសង្ស័យសិស្សទាំងនេះម្នាក់ៗមានបុគ្គលិកលក្ខណៈនិងអំណោយទានផ្សេងផ្សេងគ្នាប៉ុន្តែព្រះបានប្រើពួកគេនៅក្នុងរបៀបដ៏មានអំណាចមួយដើម្បីធ្វើបន្ទាល់សម្រាប់ទ្រង់សូមអ្នកអានមើលនៅក្នុងព្រះគម្ពីរក្រិនថូសខ្សែទី1ជំពូក12ខ12ដល់ខ13ខ18ដល់ខ22តើយើងបានរៀនអ្វីខ្លះពីខទាំងនេះអំពីតម្រូវការសម្រាប់មនុស្សដែលមានអំណោយទានផ្សេងផ្សេងគ្នានៅក្នុងពួកជំនុំព្រះសពព្រះហឫទ័យក្នុងការជ្រើសរើសមនុស្សដែលមានជំនាញនិងទេពកោសលហើយទ្រង់នឹងប្រទានអំណោយទានដល់ពួកគេដើម្បីធ្វើកិច្ចការនៅក្នុងពួកជំនុំរបស់ទ្រង់ពួកជំនុំគឺជារូបកាយរបស់ព្រះគ្រីស្ទរូបកាយរបស់ព្រះគ្រីស្ទមិនមែនជាក្រុមមនុស្សដែលនៅតែដដែលនោះទេពួកជំនុំគឺជាក្រុមមនុស្សដែលមានអំណោយទានផ្សេងផ្សេងគ្នាក្រុមនេះត្រូវបានរួមមកតែមួយក្នុងសេចក្តីស្រឡាញ់របស់ពួកគេសម្រាប់ព្រះយេស៊ូវនិងព្រះគម្ពីរពួកជំនុំចង់ចែកចាយអំពីសេចក្តីស្រឡាញ់និងសេចក្តីពិតរបស់ព្រះយេស៊ូវជាមួយនឹងអ្នកដទៃសេចក្តីនេះមានចែងនៅក្នុងព្រះគម្ពីររ៉ូមជំពូក12ខ4ព្រះគម្ពីរក្រិនថូសខ្សែទី1ជំពូក12ខ12ពួកជំនុំនៃរូបកាយរបស់ព្រះគ្រីស្ទមានអំណោយទានផ្សេងផ្សេងគ្នាបុគ្គលម្នាក់ម្នាក់សុទ្ធតែសំខាន់ទាំងអស់ពួកជំនុំត្រូវការឲ្យសមាជិកទាំងអស់ធ្វើកិច្ចការរួមគ្នាបន្ទាប់មកពួកជំនុំនឹងមានសេចក្តីជំនឿល្អភ្នែកត្រចៀកនិងច្រមុះមានទូនីតិផ្សេងផ្សេងគ្នាប៉ុន្តែរូបកាយត្រូវមានអវយវៈគ្រប់ផ្នែកទាំងអស់បញ្ចូលគ្នាទន្ទឹមគ្នានេះអំណោយទានទាំងអស់ក៏មានសារៈសំខាន់ចំពោះពួកជំនុំផងដែរសេចក្តីនេះមានចែងនៅក្នុងព្រះគម្ពីរក្រិនថូសខ្សែទី1ជំពូក12ខ21ដល់ខ22អស់លោកអ្នកជាទីមេត្រីសូមអ្នកគិតអំពីរូបកាយរបស់មនុស្សនិងរបៀបដែលវាធ្វើការសូម្បីតែផ្នែកតូចល្អិតបំផុតក៏មានទូនីតិសំខាន់ដែរមែនដែរឬទេសូមគិតអំពីរោមភ្នែករបស់យើងតើនឹងមានអ្វីកើតឡើងប្រសិនបើមិនមានរោមភ្នែកនោះអ្វីដែលមិនល្អជាច្រើនអាចប៉ះពាល់ដល់ការមើលឃើញរបស់យើងជាក់ជាមិនខានយើងអាចបាត់បង់នូវអំណាចរបស់យើងក្នុងការសម្លឹងមើលទន្ទឹមគ្នានេះមានសមាជិកនៃពួកជំនុំម្នាក់អាចមិនសូវសំខាន់នៅក្នុងក្រសែភ្នែករបស់សមាជិកដទៃប៉ុន្តែបុគ្គលម្នាក់នេះគឺជាផ្នែកដ៏សំខាន់មួយនៃរូបកាយរបស់ព្រះគ្រីស្ទព្រះវិញ្ញាណបរិសុទ្ធបានប្រទាននូវអំណោយទានដល់បុគ្គលម្នាក់នេះយើងរាល់គ្នាអាចជួយដើម្បីសង្គ្រោះដល់អ្នកដទៃនៅពេលដែលយើងប្រើអំណោយទានខាងវិញ្ញាណទាំងអស់របស់យើងសម្រាប់ទ្រង់ព្រះគម្ពីរក្រិនថូសខ្សែទី1ជំពូក12ខ11ខ18ព្រះគម្ពីរអេភេសូជំពូក4ខ7ដល់ខ8និងព្រះគម្ពីរយ៉ាកុបជំពូក1ខ17ព្រះគម្ពីរទាំងនេះបង្ហាញប្រាប់យើងថាព្រះគឺជាអ្នកប្រទាននូវអំណោយទានទាំងអស់ដល់ក្រុមជំនុំអស់ទាំងអំណោយទានដល់គ្រប់លក្ខមានប្រភពចេញមកពីព្រះដូច្នេះយើងអាចជឿទុកចិត្តថាព្រះនឹងប្រទានអំណោយទានខាងវិញ្ញាណដល់យើងដែលជាអំណោយទានដ៏ល្អបំផុតសម្រាប់បុគ្គលិកលក្ខណៈរបស់យើងព្រះនឹងប្រើជំនាញរបស់យើងយ៉ាងល្អបំផុតដើម្បីបម្រើព្រះរាជកិច្ចដ៏បរិសុទ្ធរបស់ព្រះអង្គនិងនាំសេចក្តីល្អថ្វាយដល់ទ្រង់សូមអ្នកអានមើលព្រះគម្ពីរម៉ាកុសជំពូក13ខ34នឹងព្រះគម្ពីរក្រិនថូសខ្សែទី1ជំពូក12ខ11តើព្រះបានប្រទានអំណោយទានខាងវិញ្ញាណដល់អ្នកណាតាមដែលខទាំងនេះបានបង្ហាញនោះអស់លោកអ្នកជាទីមេត្រីព្រះគម្ពីរបានចែងយ៉ាងច្បាស់ព្រះមានព្រះរាជកិច្ចដ៏ពិសេសសម្រាប់យើងរាល់គ្នាទ្រង់ចង់ឲ្យយើងចែកចាយដំណឹងល្អអំពីព្រះយេស៊ូវជាមួយនឹងអ្នកដទៃយើងនឹងបានឃើញមេរៀននេះនៅពេលដែលយើងអានរឿងប្រៀបធៀបរបស់ព្រះយេស៊ូវអំពីម្ចាស់ផ្ទះម្នាក់នៅក្នុងបទគម្ពីរម៉ាកុសជំពូក13ម្ចាស់ផ្ទះបានចាត់ឲ្យបាវព្រាវគ្រប់គ្រងលើផ្ទះរបស់គាត់ហើយគាត់បានចាកចេញទៅបាវព្រាវនីមួយនីមួយមានភារកិច្ចត្រូវធ្វើសេចក្តីនេះមានចែងនៅក្នុងព្រះគម្ពីរម៉ាកុសជំពូក13ខ34ដូច្នេះយើងឃើញថាព្រះបានប្រទានភារកិច្ចពិសេសឲ្យមនុស្សគ្រប់គ្នាដើម្បីធ្វើកិច្ចការនៅក្នុងពួកជំនុំរបស់ទ្រង់ចេញពីរឿងប្រៀបធៀបនេះព្រះក៏បានប្រទានអំណោយទានខាងឯវិញ្ញាណដល់យើងគ្រប់គ្នាសម្រាប់កិច្ចការនេះផងដែរ
តើរឿងនោះកើតឡើងនៅពេលណាគឺនៅពេលដែលយើងថ្វាយជីវិតរបស់យើងទាំងស្រុងដល់ទ្រង់និងធ្វើបុណ្យជ្រមុជទឹកដល់សមាជិកនៃពួកជំនុំដែលជារូបកាយរបស់ទ្រង់បន្ទាប់មកព្រះវិញ្ញាណបរិសុទ្ធនឹងប្រទានអំណោយទានដល់យើងដើម្បីឲ្យយើងអាចបម្រើដល់ពួកជំនុំនឹងធ្វើបន្ទាល់ដល់មនុស្សនៅលើផែនដីអ្នកស្រី Ellen G. White បានសរសេរសម្បុតទៅកាន់បរិសុទ្ធម្នាក់នៅក្នុងឆ្នាំ1903អ្នកស្រីបានសរសេរដោយការលើកទឹកចិត្តឲ្យគាត់បានប្រើប្រាស់នូវអំណោយទានដែលព្រះបានប្រទានដល់គាត់ក្នុងការបម្រើព្រះអ្នកស្រីបានសរសេរថាយើងទាំងអស់គ្នាគឺជាគ្រួសាររបស់ព្រះព្រះបានប្រទានទេពកោសលដល់យើងយើងត្រូវទទួលខុសត្រូវចំពោះអ្វីដែលយើងបានធ្វើជាមួយនឹងទេពកោសលទាំងនេះប្រហែលជាទេពកោសលរបស់យើងធំអស្ចារ្យឬប្រហែលជាទេពកោសលរបស់យើងមិនធំដុំនោះទេទោះបីតូចឬធំក្តីយើងត្រូវតែប្រើទេពកោសលរបស់យើងដើម្បីបម្រើព្រះយើងក៏ត្រូវតែទទួលស្គាល់ថាព្រះបានប្រទានអំណោយទានដល់អ្នកដទៃផងដែរយើងត្រូវតែអនុញ្ញាតឲ្យមនុស្សគ្រប់គ្នាប្រើអំណោយទានរបស់គាត់សម្រាប់ព្រះសូមអ្នកអានព្រះគម្ពីរកិច្ចការជំពូក10ខ36ដល់ខ38ម៉ាថាយជំពូក3ខ16ដល់ខ18និងព្រះគម្ពីរកិច្ចការជំពូក2ខ38ដល់ខ42តើខទាំងនេះបង្រៀនយើងអំពីអ្វីខ្លះតកតងនឹងសេចក្តីសន្យារបស់ព្រះវិញ្ញាណបរិសុទ្ធនៅពេលដែលយើងធ្វើពិធីបុណ្យជ្រមុជទឹកព្រះបានបង្អុលព្រះវិញ្ញាណបរិសុទ្ធមកសន្ធិដ្ឋលើព្រះយេស៊ូវនៅក្នុងពិធីជ្រមុជទឹករបស់ទ្រង់ព្រះវិញ្ញាណបានជួយឲ្យព្រះយេស៊ូវត្រៀមខ្លួនរួចជាស្រេចសម្រាប់ព្រះរាជកិច្ចរបស់ទ្រង់នៅលើផែនដីទន្ទឹមនឹងនេះព្រះក៏បានសន្យាប្រទានព្រះវិញ្ញាណបរិសុទ្ធដល់យើងក្នុងពិធីបុណ្យជ្រមុជទឹករបស់យើងផងដែរព្រះទ្រង់ក៏ចង់ឲ្យយើងជឿជាក់ថាព្រះអង្គនឹងរក្សាសេចក្តីសន្យារបស់ទ្រង់ជាមួយនឹងយើងផងដែរសូមអ្នកអានព្រះគម្ពីរកូរិនថូសខ្សែទី1ជំពូក12ខ7និងព្រះគម្ពីរអេភីសូជំពូក14ខ11ដល់ខ16តើហេតុអ្វីបានជាព្រះប្រទានអំណោយទានខាងឯវិញ្ញាណដល់គ្រីស្ទានគ្រប់គ្នាតើអ្វីជាផែនការរបស់ព្រះសម្រាប់អំណោយទានទាំងនេះអស់លោកអ្នកជាទីមេត្រីព្រះបានប្រទានអំណោយទានខាងវិញ្ញាណដល់ពួកជំនុំសម្រាប់ហេតុផលមួយចំនួនទ្រង់បានប្រទាននូវអំណោយទានខាងឯវិញ្ញាណដល់ពួកជំនុំដើម្បីឲ្យពួកគេកាន់តែរឹងមាំឡើងនិងធ្វើកិច្ចការរបស់ទ្រង់ព្រះបានប្រទានអំណោយទានរបស់ទ្រង់ដល់ពួកជំនុំដើម្បីបង្រួបបង្រួមពួកជំនុំឲ្យមកតែមួយដើម្បីឲ្យពួកគេអាចបញ្ចប់ភារកិច្ចរបស់ទ្រង់នៅលើផែនដីអ្នកសរសេរព្រះគម្ពីរបានបង្ហាញឧទាហរណ៍អំពីអំណោយទានខាងវិញ្ញាណដល់យើងដែលព្រះបានប្រទានដល់ពួកជំនុំរបស់ទ្រង់អំណោយទានទាំងនេះរួមមានការជួយដល់អ្នកដទៃការបម្រើការអធិប្បាយការបង្រៀនការលើកទឹកចិត្តនិងការផ្តល់ឲ្យក្នុងការមានធុរៈសម្រាប់អ្នកដទៃជាដើមព្រះគម្ពីរក៏បានបង្ហាញប្រាប់យើងអំពីអំណោយទានខាងឯវិញ្ញាណនៃការទទួលអាហារនិងសន្តានចិត្តល្អដល់ភ្ញៀវការបង្ហាញសេចក្តីមេត្តាការខ្នះខ្នែងជួយនិងការសរសើរផងដែរនេះគ្រាន់តែជាអំណោយទានបន្តិចបន្តួចដែលព្រះគម្ពីរបានប្រាប់តែប៉ុណ្ណោះសូមអ្នកអានព្រះគម្ពីររ៉ូមជំពូក12និងព្រះគម្ពីរកូរិនថូសខ្សែទី1ជំពូក12សម្រាប់ការរៀបរាប់អំពីអំណោយទានទាំងអស់បន្ថែមទៀតលោកអ្នកប្រហែលជាងឿងឆ្ងល់ពីទំនាក់ទំនងរវាងអំណោយទានខាងឯវិញ្ញាណនិងទេពកោសលពីកំណើតតើរបស់ទាំងពីរនេះខុសគ្នាយ៉ាងដូចម្ដេចព្រះវិញ្ញាណបរិសុទ្ធបានប្រទានអំណោយទានខាងឯវិញ្ញាណដល់គ្រីស្ទានគ្រប់គ្នាដើម្បីជួយឲ្យពួកគេធ្វើកិច្ចការរបស់ព្រះនៅក្នុងពួកជំនុំនិងនៅលើផែនដីអំណោយទានខាងឯវិញ្ញាណក៏អាចរាប់បញ្ចូលទាំងទេពកោសលពីកំណើតដែលត្រូវបានញែកចេញជាបរិសុទ្ធដោយព្រះវិញ្ញាណបរិសុទ្ធដែរនិងត្រូវបានប្រើដើម្បីបម្រើដល់ព្រះជាម្ចាស់រាល់ទេពកោសលពីកំណើតទាំងអស់មានប្រភពចេញមកពីព្រះតែមួយប៉ុន្តែមិនមែនជាទេពកោសលទាំងអស់សុទ្ធតែត្រូវបានប្រើដើម្បីបម្រើព្រះយេស៊ូវនោះទេម្យ៉ាងទៀតព្រះបានប្រទានអំណោយទានខាងឯវិញ្ញាណដល់ពួកជំនុំរួមទាំងអំណោយទាននៃបទទំនាយផងដែរអំណោយទាននៃបទទំនាយគឺជារបៀបដ៏ពិសេសរបស់ព្រះក្នុងការសន្ទនាជាមួយពួកជំនុំរបស់ទ្រង់តាមរយៈពួកហោរាជ្រើសតាំងរបស់ទ្រង់អំណោយទានទាំងនេះរួមបញ្ចូលទាំងគ្រូគង្វាលចាស់ទុំនិងគ្រូបង្រៀនដែលជួយសមាជិកឲ្យមានជំនឿរឹងមាំឡើងដើម្បីឲ្យពួកគេអាចមានលទ្ធភាពបម្រើព្រះសេចក្តីនេះមានចែងនៅក្នុងព្រះគម្ពីរអេភេសូជំពូក4ខ11ដល់ខ12
មេដឹកនាំនឹងជួយឲ្យសមាជិករកឃើញអំណោយទានដែលពួកគេមានបន្ទាប់មកពួកគេនឹងអាចបង្រៀនដល់សមាជិកឯទៀតឲ្យប្រើអំណោយទានទាំងនេះដើម្បីស្អាងពួកជំនុំឡើងសូមអ្នកធ្វើការប្រៀបធៀបរវាងព្រះគម្ពីរកូរិនថូសខ្សែទី1ជំពូក1ខ4ដល់ខ9ជាមួយនឹងព្រះគម្ពីរកូរិនថូសខ្សែទី2ជំពូក1ខ20ដល់ខ22តើខទាំងនេះបង្រៀនយើងអ្វីខ្លះអំពីសេចក្តីសន្យារបស់ព្រះនិងអំណោយទានខាងឯវិញ្ញាណមុនពេលដែលព្រះយេស៊ូវហៀបនឹងយាងត្រឡប់ទៅវិញនោះព្រះយេស៊ូវបានសន្យាថាពួកជំនុំរបស់ទ្រង់នឹងបង្ហាញអំណោយទាននៃព្រះវិញ្ញាណបរិសុទ្ធមុនពេលដែលព្រះយេស៊ូវហៀបនឹងយាងត្រឡប់មកវិញសេចក្តីសន្យារបស់ព្រះមានយ៉ាងពិតប្រាកដទ្រង់បានប្រទានដល់យើងនៅស្មោះបន្ទាល់ដែលជាវិញ្ញាណបរិសុទ្ធឲ្យមកសន្ធិដ្ឋនៅក្នុងចិត្តរបស់យើងដើម្បីនាំយើងឲ្យស្វែងយល់អំពីអំណោយទានដែលយើងបានទទួលមកពីទ្រង់ព្រះគឺជាអ្នកប្រទានអំណោយទានព្រះនឹងបើកសម្ដែងអំណោយទានទាំងនេះដល់យើងតាមរយៈព្រះវិញ្ញាណរបស់ទ្រង់យើងនឹងទទួលអំណោយទានរបស់ព្រះវិញ្ញាណនៅពេលដែលយើងថ្វាយជីវិតរបស់យើងដល់ព្រះបន្ទាប់មកយើងត្រូវតែទូលសូមឲ្យទ្រង់បង្ហាញយើងនូវអំណោយទានដែលទ្រង់បានប្រទានដល់យើងចិត្តរបស់យើងត្រូវតែលះបង់នូវភាពអាត្មានិយមនិងភាពអំនួតចោលសេចក្តីប្រាថ្នាតែមួយគត់របស់យើងគឺដើម្បីបម្រើព្រះឲ្យអស់អំពីចិត្តពេលនោះព្រះវិញ្ញាណបរិសុទ្ធនឹងបង្ហាញប្រាប់យើងអំពីអំណោយទានខាងឯវិញ្ញាណដែលទ្រង់បានប្រទានសម្រាប់យើងនៅក្នុងសៀវភៅ Christ Object Lesson អ្នកស្រី Ellen G. White បានលើកឡើងថាសិស្សរបស់ព្រះយេស៊ូវបានថ្វាយជីវិតរបស់ពួកគេទាំងស្រុងដល់ព្រះតាមរយៈសេចក្តីជំនឿនិងសេចក្តីអធិដ្ឋានបន្ទាប់មកព្រះបានចាក់បង្អុលព្រះវិញ្ញាណរបស់ទ្រង់មកលើពួកគេព្រះបានប្រទានអំណោយទាននៃសូគាដល់សិស្សរបស់ព្រះយេស៊ូវនៅពេលនោះតាមវិធីដ៏ពិសេសមួយអំណោយទាននៅក្នុងព្រះគ្រីស្ទនឹងបានក្លាយជារបស់យើងប៉ុន្តែយើងត្រូវតែទទួលយកព្រះវិញ្ញាណរបស់ព្រះជាមុនសិនប្រសិនបើយើងចង់បានអំណោយទានទាំងនេះព្រះបានប្រទានអំណោយទានខាងឯព្រះវិញ្ញាណដល់យើងសេចក្តីនេះមានចែងនៅក្នុងព្រះគម្ពីរកូរិនថូសខ្សែទី1ជំពូក12ខ4ដល់ខ6ដើម្បីឲ្យយើងអាចបម្រើទ្រង់បានទាំងស្រុងប៉ុន្តែកិច្ចបម្រើព្រះគឺជាកិច្ចការពិសេសដែលព្រះបានប្រទានឲ្យយើងធ្វើសម្រាប់ទ្រង់ទ្រង់បានប្រទានអំណោយទានខាងឯវិញ្ញាណដល់យើងដើម្បីឲ្យយើងធ្វើពុណ្យកិច្ចនេះសកម្មភាពឬកិច្ចការពិសេសដែលជាភារកិច្ចដែលព្រះបានប្រទានដល់យើងដែលអាចឲ្យយើងប្រើអំណោយទានរបស់យើងបានអំណោយទានខាងឯវិញ្ញាណមិនបានទទួលមកទាំងស្រុងនោះទេយើងត្រូវតែវឹកហាត់ប្រើអំណោយទានទាំងនេះអំណោយទានទាំងនេះនឹងបានរីកចម្រើនឡើងនៅពេលដែលយើងប្រើវាព្រះវិញ្ញាណបរិសុទ្ធនឹងបង្ហាញលោកអ្នកអំពីកិច្ចការដែលទ្រង់ចង់ឲ្យលោកអ្នកធ្វើសូមអធិដ្ឋានដើម្បីឲ្យទ្រង់នាំលោកអ្នកទៅកាន់ពុណ្យកិច្ចណាមួយដែលលោកអ្នកអាចប្រើអំណោយទានរបស់លោកអ្នកតាមរយៈសកម្មភាពឬកិច្ចការដែលនឹងនាំអ្នកដទៃទៅឯព្រះយេស៊ូវបានសូមអ្នកអានរឿងប្រៀបធៀបអំពីប្រាក់នៅក្នុងព្រះគម្ពីរម៉ាថាយជំពូក25ខ14ដល់ខ30តើគំនិតអ្វីដែលលេចធ្លោជាងគេសម្រាប់អ្នកនៅក្នុងរឿងនេះតើហេតុអ្វីបានជាព្រះសរសើរបាវបំរើពីអ្នកដំបូងតែមិនបានសរសើរបាវបំរើចុងក្រោយនោះតើរឿងប្រៀបធៀបនេះបង្រៀនយើងអំពីការប្រើទេពកោសលរបស់យើងយ៉ាងដូចម្តេចដែរសូមយកចិត្តទុកដាក់ទៅលើខព្រះគម្ពីរម៉ាថាយជំពូក25ខ29នៅពេលដែលលោកអ្នកឆ្លើយនៅសំណួរចុងក្រោយនេះលោកចៅវាយឲ្យគ្រប់គ្នាតាមតម្រេះគេរៀងខ្លួនដែលសេចក្តីនេះមានចែងនៅក្នុងព្រះគម្ពីរម៉ាថាយជំពូក25ខ15បន្ទាប់មកគាត់ប្រគល់ប្រាក់ដល់អ្នកបម្រើម្នាក់ៗតាមចំនួនខុសៗគ្នាបើបម្រើម្នាក់បានទទួលប្រាក់ចំនួន5,000ម្នាក់ទៀត2,000ហើយអ្នកទី3 1,000បើបម្រើនីមួយមានជម្រើសអំពីរបៀបដែលត្រូវប្រើប្រាក់ដែលពួកគេបានទទួលចំណុចសំខាន់នៅត្រង់នេះគឺថាប្រាក់ទាំងនេះមិនមែនជាកម្មសិទ្ធិរបស់ពួកគេនោះទេប្រាក់ទាំងនេះជាកម្មសិទ្ធិរបស់មនុស្សម្នាក់ផ្សេងទៀតដែលបានដាក់ឲ្យពួកគេគ្រប់គ្រងលើប្រាក់ទាំងនេះលោកចៅវាយមិនបានខ្វល់ថាអ្នកណាជាបាវបម្រើដល់ល្អបំផុតឬទទួលបានប្រាក់ច្រើនជាងគេនោះទេគាត់គ្រាន់តែខ្វល់អំពីអ្វីដែលបាវបម្រើម្នាក់ៗបានធ្វើជាមួយនឹងប្រាក់ទាំងនេះដែលពួកគេបានទទួលតែប៉ុណ្ណោះលោកប៉ុលបានមានប្រសាសន៍នៅក្នុងព្រះគម្ពីរកូរិនថូសខ្សែទី2ជំពូក8ខ12យ៉ាងដូចនេះថា
ត្បិតបើសិនជាប្រុងប្រៀបនឹងធ្វើហើយនោះព្រះទ្រង់ទទួលអ្នកតាមដែលមិនមែនតាមដែលគ្មាននោះទេនៅចំពោះព្រះនេត្ររបស់ព្រះមិនថាយើងមានអំណោយទានតិចឬច្រើនប៉ុណ្ណានោះទេប៉ុន្តែអ្វីដែលសំខាន់បំផុតនោះគឺយើងបានប្រើអំណោយទានទាំងនោះសម្រាប់ទ្រង់ព្រះបានសរសើរបើបម្រើពីអ្នកដំបូងដោយសារតែពួកគេបង្ហាញអំពីសេចក្តីជំនឿរបស់ពួកគេតាមវិធីដែលពួកគេប្រើប្រាក់របស់ពួកគេម្ល៉ោះហើយប្រាក់របស់គេបានកើនឡើងនៅពេលដែលពួកគេប្រើប្រាស់រីឯបាបអាក្រក់មិនបានប្រើប្រាក់ដែលលោកចៅវាយបានប្រគល់ឲ្យគាត់នោះទេម្ល៉ោះហើយប្រាក់របស់គាត់មិនបានកើនឡើងសោះឡើយយើងត្រូវតែប្រើអំណោយទានដែលព្រះបានប្រទានដល់យើងពេលនោះយើងនឹងថ្វាយស្រីល្អដល់ព្រះនាមរបស់ទ្រង់អំណោយទានរបស់យើងនឹងបានរីកចម្រើនឡើងតើលោកអ្នកអាចស្វែងរកអំណោយទានដែលព្រះបានប្រទានដល់លោកអ្នកដោយរបៀបណាគឺដោយលះបង់សេចក្តីអំនួតចេញពីគំនិតចេញពីចិត្តរបស់លោកអ្នកបន្ទាប់មកចូលទូលសូមឲ្យព្រះបង្ហាញលោកអ្នកអំពីកន្លែងដែលត្រង់ចង់ឲ្យលោកអ្នកបម្រើដល់ត្រង់ចូលផ្ដើមធ្វើកិច្ចការសម្រាប់ព្រះនៅពេលដែលព្រះអង្គបង្ហាញយើងអំពីផែនការរបស់ត្រង់អំណោយទានរបស់លោកអ្នកនឹងបានកើនឡើងនៅពេលដែលលោកអ្នកប្រើអំណោយទានទាំងនេះសម្រាប់ការថ្វាយស្រីល្អដល់ព្រះជាម្ចាស់បន្ទាប់មកលោកអ្នកនឹងរកឃើញសេចក្តីអំណរនៅក្នុងការបម្រើត្រង់ជាក់ជាមិនខានសូមគិតអំពីរឿងប្រៀបធៀបនេះនឹងមេរៀនដែលរឿងនេះបានផ្ដល់សម្រាប់ជីវិតរបស់យើងផ្ទាល់តើរឿងទាំងនេះបង្ហាញប្រាប់យើងអ្វីខ្លះអំពីកិច្ចការដែលយើងកំពុងធ្វើសម្រាប់ព្រះជាមួយនឹងអំណោយទានដែលទ្រង់បានប្រទានដល់យើងនោះយើងត្រូវការការយល់ដឹងដ៏ត្រឹមត្រូវមួយនៃការបង្រៀនព្រះគម្ពីរអំពីអំណោយទានខាងវិញ្ញាណពេលនោះយើងនឹងមានភាពសុខសាន្តនិងភាពចុះសម្រុងគ្នានៅក្នុងពួកជំនុំយើងក៏ត្រូវតែយល់ថាយើងរាល់គ្នាមានតម្លៃនៅចំពោះព្រះនាមរបស់ព្រះរាល់សមាជិកទាំងអស់នៃពួកជំនុំមានសារៈសំខាន់សម្រាប់ការបញ្ចប់ព្រះរាជកិច្ចរបស់ព្រះនៅលើផែនដីនោះគឺជាមូលហេតុដែលព្រះប្រទានអំណោយទានខាងឯវិញ្ញាណដល់សមាជិកទាំងអស់ដើម្បីឲ្យពួកគេបម្រើដល់ទ្រង់សូមលោកអ្នកចងចាំថាព្រះបានប្រទានអំណោយទាននៃព្រះវិញ្ញាណដល់យើងសម្រាប់សិរីល្អរបស់ទ្រង់មិនមែនសម្រាប់ខ្លួនយើងផ្ទាល់នោះទេព្រះបានប្រទានអំណោយទានទាំងនេះដល់យើងដើម្បីឲ្យយើងថ្វាយស្រីល្អដល់ទ្រង់និងជួយយើងឲ្យបញ្ចប់ព្រះរាជកិច្ចរបស់ព្រះអង្គនៅលើផែនដីនេះទាំងមូលបាទអស់លោកអ្នកជាទីមេត្រីបន្ទាប់ពីអស់លោកអ្នកបានជ្រាបអំពីអត្ថន័យនិងខ្លឹមសារសំខាន់ៗនៅក្នុងមេរៀនសម្រាប់សប្តាហ៍នេះតើលោកអ្នកយល់យ៉ាងណាដែរមុននឹងខ្ញុំបញ្ចប់ខ្ញុំបាទសូមលើកយកនៅខព្រះគម្ពីរមួយមកជម្រាបជូនដល់អស់លោកអ្នកគឺព្រះគម្ពីរក្រិនថូសខ្សែទី1ជំពូក12ខ11ដែលបានចែងថាតែគឺជាព្រះវិញ្ញាណតែមួយដដែលនោះឯងដែលធ្វើគ្រប់ការទាំងនោះទាំងចែកដល់គ្រប់គ្នាដោយមុខផងតាមដែលទ្រង់សព្វព្រះរតីខ្ញុំបាទសូមឲ្យអស់លោកអ្នកបានប្រើប្រាស់រាល់ទាំងអំណោយទានដែលព្រះអង្គទ្រង់បានប្រទានឲ្យដើម្បីថ្វាយស្រីល្អដល់ព្រះអម្ចាស់នៃយើងសូមឲ្យព្រះទ្រង់ប្រទានពរនិងជាកម្លាំងសម្រាប់អ្នកក្នុងការចេញទៅធ្វើកិច្ចការថ្វាយទ្រង់នៅថ្ងៃនេះអាមែន។